ថ្ងៃនេះឆ្លៀតបាទមកចែកអំណោយជួយលោកយាយម្នាក់ដែលនៅខាងស្រុកកងមាសហើយក៏ផ្លូវជាមួយនឹងស្រុកយាយតារបស់ខ្ញុំហើយក៏ឆ្លៀតជូនម៉ាក់ខ្ញុំនឹងបាទនឹងក្រុមគ្រួសារទាំងអស់គ្នានឹងទៅលេងផ្ទះតាយាយនៅឯស្រុកណាហើយមានម្ដាយមីងអីគឺនៅទីកន្លែងនងគាត់មកលេងផ្ទះកាសពេលខ្ញុំបិណ្ឌណាឥឡូវមកដល់ខេត្តកំពង់ចាមខ្ញុំឆ្លៀតចូលផ្សារធំបន្តិចបងប្អូនដើម្បីទិញត្រីងៀតចំនួន2-3គីឡូនិងសាច់ក្រកផ្សេងផ្សេងហ្នឹងទៅជូនដល់លោកយាយម្នាក់បងប្អូនចាំបានទេលោកយាយដែលគាត់មានសតិអូអធិស្ឋានដែរគាត់ចាស់ជរាភ្នែកមើលមិនឃើញតែកូនគាត់មានសតិមិនល្អបាទអញ្ចឹងផ្លូវជាមួយគ្នាខ្ញុំឈៀងចូលជួយគាត់តែម្ដងបាទហើយអ្នកមីងហេងហេងប្រវេមាត់ក៏ហោមងាំងហេងហេងទាំងផឹកតែម្ដងបាទត្រីងៀត2គីឡូសាច់ក្រក1គីឡូបាទហេងហេងអីថ្ងៃនេះបាទបាទថ្ងៃនេះឥឡូវខ្ញុំមកដល់មកដូចជា6ជាង7ទេបងប្អូនទាំងគ្នាគាត់ថាអត់មានលក់បាន1ទេហើយខ្ញុំមកហ្នឹងគឺហេងហេងបាទទិញសាច់ក្រក1គីឡូត្រីងៀត2គីឡូដើម្បីយកទៅចែកទានដល់លោកយាយបាទអញ្ចឹងសូមឲ្យបានបុណ្យដល់អ្នកគ្នាដែលបងប្អូនតែងតែចូលរួមចំណែកសទ្ធាជាមួយខ្ញុំកន្លងមកហ្នឹងឲ្យពួកយើងបានកសលផលបុណ្យទាំងអស់គ្នាតែម្ដងណាជូនមុនជូនមាក់ជូនផលទាំងអស់គ្នាផងតបមកមកដល់ពីមចកងបាទចូលទិញកកន្លែងផ្ទះម៉ូយបន្តិចនៅខាងគេហៅថាផ្សារពីមចកងណាបាទទៀតទៅម៉ូយខ្ញុំរហងាយបងប្អូនមិនថាម៉ូយអវ៉ាន់ម៉ូយអង្គរគឺមានច្រើនម៉ូយចាក់សាំងម៉ូយប្រេងទៀតទៅណាក៏ម៉ូយខ្ញុំនេះបាទម៉ូយច្រើនមែនតើបាទអញ្ចឹងខ្ញុំទិញនេះបន្តិចម្ដងបន្តិចខ្ញុំបាទឆ្លងកាត់ផ្លូវណាគឺខ្ញុំទិញកន្លែងហ្នឹងចឹងទៅបងប្អូនទាំងគ្នាបាទដោយសារម៉ូយច្រើនពេកអញ្ចឹងជួយទិញទៅបាទហើយនេះនៅខាងគេហៅថាផ្សារពីមចកងណាបងប្អូនទាំងគ្នាបាទផ្សារពីមចកងឥឡូវនេះបាទចូលហូបគុយទាវហូបបាយអីអាហារពេលព្រឹកសិនបងប្អូនទាំងគ្នាមានអីល្អមានអីឆ្ងាញ់ល្អដល់ដូចអាហារពេលព្រឹកទេអាហារពេលព្រឹកគឺជារសឈ្ងុយឆ្ងាញ់ហើយគឺល្អដល់ចំពោះសុខភាពចឹងណាបងប្អូនអរគ្នាហើយសូមផ្ញើអាហារមកពេលនេះបាទមានមីមានកន្ទាវមានបាយផ្សេងផ្សេងហ្នឹងជូនទៅដល់បងប្អូនទាំងអស់គ្នាផងបាទនេះហើយកូនប្រុសខ្ញុំទាមីឲ្យញ៉ាំតាំងទីទួយទេបងប្អូនអរគ្នាមិនមែនឲ្យញ៉ាំរាល់ថ្ងៃទេធ្វើដំណើរអញ្ចឹងឲ្យញ៉ាំទៅនៅផ្ទះបាទមួយអាទិត្យអីម្ដងអីទេបាទហ្នឹងហើយយើងមិនឲ្យញ៉ាំរាល់ថ្ងៃទេបាទនេះខាងគាត់ទើបតែធ្វើថ្មីមុនមួយខ្ញុំយូរហើយតែនៅខាងម្ដុំទៅមុខទីទៀតរៀងកែងតែឥឡូវផ្ទះគាត់ធ្វើថ្មីហើយបាទតែគាត់ធ្វើហើយថ្មីបាទនេះមានកាទៀវមានផ្សេងផ្សេងបាទម៉ាក់ខ្ញុំអីកាទៀវបាទកូនខ្ញុំមីងទៅភរិយាខ្ញុំដូចជាកាទៀវបាទខ្ញុំអត់ទេបងប្អូនខ្ញុំសុំហូបបាយជាមួយនឹងដូចជាបាយសាច់ជ្រូកលាយជាមួយនឹងសាច់មាន់បាទជាមួយនឹងទឹកស៊ុបក្តៅក្តៅណាបាទបងប្អូនគ្នាចឹងអាហារពេលព្រឹកមួយនេះបាទអែមមែនតើអូក៏ហូបឆ្អិនឆៅបងឆ្ងាញ់ហើយមានឈាមទៀតបាទទៅនៅពីមចកងហ្នឹងមួយបាយមួយអីយូអើយហើយមួយបាយកាទៀវណាបាទហើយកាន់វ៉ាអីអត់សូវនេះទេបងប្អូនអរគ្នាដោយសារថ្ងៃនេះងើបពីចិត្តភ្លឺមែនតើបាទដោយសារបញ្ញាបញ្ញាដើម្បីទៅហើយនឹងបានធ្វើបុណ្យធ្វើទានបន្ថែមទៀតនឹងអាងត្រឡប់មកផ្ទះទៀតបងប្អូនអរគ្នាបាទហើយនេះគឺជាម៉ាក់តូចរបស់ខ្ញុំបាទនេះម៉ាក់តូចបាទម៉ាក់តូចខ្ញុំនឹងត្រូវជាប្អូនបកកើតរបស់ម៉ាក់ខ្ញុំណាបងប្អូនអរគ្នាបាទកាន់វ៉ានេះអត់សូវស្គាល់ទេអូខេទៅបងប្អូនឥឡូវគឺមានជួបជុំគ្នាតិចតួចទេបងប្អូនអរគ្នាបាត់ពីយាយតាបាត់ពីម៉ាកងបាត់ហើយបាទអាការម៉ាកងខ្ញុំនៅគឺយើងមានពេលជួបគ្នាច្រើនដោយសារយាយតានៅហើយចៅអីផ្សេងផ្សេងកូនអីអាសាមកជួបដោយសារយាយតានៅឥឡូវយាយតាគាត់លាចាក់លោកហើយគឺដល់កំណត់តែគាត់ត្រូវទៅវិញណាបាទអញ្ចឹងយើងជួបគ្នាបានតែប៉ុណ្្នឹងទេអរគុណបងប្អូនអរគ្នាសម្រាប់ការទស្សនាអរគុណ